ថ្ងៃនេះបានប្រពន្ធសម្លាញ់ដាំបាយធ្វើម្ហូបញ៉ាំនៅចំការវីដេអូថ្ងៃនេះរៀងប្លែកជាងរាល់ដងបន្តិចទេបងប្អូនអ្នកនាងកុំភ្លេចតាមដានមើលវីដេអូឲ្យដល់ចប់ថ្ងៃនេះផ្ទាល់ផងដែរយើងបានមកចាក់ដីបន្ថែមនៅមុខផ្ទះលំហែដើម្បីឲ្យងាយស្រួលក្នុងការចិញ្ចូវឡានអញ្ចឹងជាដំបូងនេះយើងចាក់ដីធម្មតាសិនដីរៀងធូរដើម្បីដាក់នៅបាតខាងក្រោមបន្ទាប់មកបានយើងចាក់ដីខួសនៅពីលើដីនឹងដើម្បីពេលដែលយើងចិញ្ចូវឡានជាពិសេសនឹងខែភ្លៀងកុំឲ្យវាស្អិតអញ្ចឹងណាបងប្អូនអ្នកនាងព្រោះបើសិនជាយើងចាក់ដីខួសមកវាអាចនឹងចំណាយយើងច្រើនអញ្ចឹងដើម្បីសេវយើងចាក់ដីធម្មតាខាងក្រោមធ្វើ basin បន្ទាប់មកយើងចាក់ដីខួសនៅពីលើហើយឥឡូវហ្នឹងមេឃតន់នៅក្តៅអញ្ចឹងខ្ញុំចាប់ផ្ដើមតសូឡាដើម្បីឲ្យវាស្រូបពន្លឺតដូចសាក់ថ្មសូឡាយើងឲ្យហើយអញ្ចឹងណាដល់ពេលយប់ឡើងវាភ្លឺគ្រប់សូឡាតែម្ដងហើយសម្រាប់សូឡាលើកមុនយើងបានទិញដាក់នៅចានមួយចំនួនដែរប៉ុន្តែសូឡាបែបមូប៉ុន្តែលើកនេះយើងដូរបន្ថែមយកបែបភ្លើង LED ភ្លើងហ្វាវិញអញ្ចឹងណាដើម្បីភ្លឺបានជះឆ្ងាយហើយសម្រាប់សូឡាដែលខ្ញុំពងតហ្នឹងមាន500វ៉ាត់ក៏ដូចជាមាន300វ៉ាត់មានមួយចំនួនដែរដើម្បីយើងដាក់ជុំវិញផ្ទះហ្នឹងទៅឲ្យពេលយប់ឡើងវាភ្លឺសំខាន់វាសេវយើងអត់អស់លុយច្រើនអន្តរតងជាមួយនឹងការបិទបើកភ្លើងណាយើងប្រើភ្លើងសូឡាតែម្ដងហើយម៉ានថ្ងៃហ្នឹងមេឃវារៀងក្តៅខ្លាំងមែនតើហ្មងបងប្អូនអ្នកនាងញុំឡើងឈាមច្រមុះហ្មងពេលថ្ងៃឡើងហ្នឹងអត់អីទេប៉ុន្តែដល់ពេលព្រឹកឡើងថ្ងៃស្អែកបន្ទាប់អង្គុយចេះឆ្ងល់ដូចហៀសបោមែនហ្នឹងដល់ពេលមើលកញ្ចក់មកមានណាបងប្អូនអ្នកនាងឈាមហូរមកបណ្ដាប៉ុន្តែបន្តិចតួចទេអត់អីទេបងប្អូនអ្នកនាងគ្រាន់តែជូតតែបន្តិចទៅក៏វាបាត់ដែរហើយក៏ព្យាយាមញ៉ាំទឹកឲ្យបានច្រើននៅថ្ងៃបន្ទាប់នឹងហើយក៏លែងអីវិញហើយថ្ងៃនេះគឺជាថ្ងៃទី1ហ្មងដែលមនិចមកដាំបាយនៅផ្ទះលំហែលើកទី1ញ៉ាំបាយជុំគ្នាហើយសម្រាប់ទឹកដែលនៅក្នុងពាងហ្នឹងគឺយើងត្រងទៅទឹកភ្លៀងហ្មងយើងលាងពី3តង់ហើយបន្ទាប់មកទឹកចុងក្រោយបានយើងយកទឹកសុទ្ធលាងមួយតង់ទៀតហើយបានយើងយកដាក់ដាំហើយសម្រាប់ម្ហូបវិញគឺយើងកំងពីខាងកែបមកមួយហ្មងនិយាយទៅគឺបាទឲ្យគាត់ជួយខ្ចប់គ្រឿងសមុទ្រមកហើយឲ្យគាត់ធ្វើអាហារអុយមកសែតហ្មងព្រោះដោយសារថ្ងៃនេះថ្ងៃទី1ដល់ពេលអញ្ចឹងអត់ទាន់សូវមានពេលវេលាក្នុងការធ្វើខ្លួនឯងទេអញ្ចឹងក៏កំងមួយបានគ្រឿងសមុទ្រស្វះស្វះថ្មីថ្មីហើយមកដាក់ដាំបាយបានញ៉ាំបណ្ដោយអរគុណបងប្អូនអ្នកនាងសម្រាប់ការមើលវីដេអូមួយនេះព្រោះខ្ញុំមានដូចជាវីដេអូរៀងច្រើនគួរសមទៀតដែរក្នុងការអាប់ដេតផ្ទះម្ដងតិចម្ដងតិចម្ដងតិចអញ្ចឹងចាំមើលពេលដែរខ្ញុំកាត់តហើយខ្ញុំនឹងផុសជូនបងប្អូនអ្នកនាងមើលវីដេអូក្រោយៗហ្នឹងមានដាំដើមឈើបណ្ដាបណ្ដាដាំដើមផ្កាអីផ្សេងផ្សេងណាតែគឺស្អាតខ្លាំងមែនតើខ្ញុំនឹងបង្ហាញទីតាំងដែលខ្ញុំទៅទិញផ្ទាល់ហើយទិញដើមឈើឯគេខ្លះនឹងបង្ហាញជូនបងប្អូនអ្នកនាងនៅវីដេអូក្រោយអូខេអរគុណច្រើនជម្រាបលា